បាទជម្រាបសួរពុកម៉ែបងប្អូនអរគ្នាបាទបាទឥឡូវយើងមានម៉ូទ័រមួយដែលអាចបូមទឹកបានច្រើនមែនទែនបាទម៉ូទ័រនេះគឺកម្លាំងគេតែមួយសេះកន្លះទេគឺមុខចេញចូលគឺ90បាទម៉ូទ័រនេះគឺខ្លាំងណាស់បងប្អូនបាទម៉ូទ័រនេះបូមបានរហូតដល់50គីបក្នុង1ម៉ោងឯណោះបាទម៉ូទ័រនេះធន់ជាមួយនឹងការប្រើប្រាស់ម៉ូទ័រនេះយើងអាចប្រើជាមួយនឹងសូឡា2ផ្ទាំងឬក៏3ផ្ទាំងបាទចំពោះចម្ងាយវិញគឺរុញបានរហូតដល់150ម៉ែត្រឯណោះបាទចឹងម៉ូទ័រនេះធានាជូនបងប្អូនសម្រាប់ការប្រើប្រាស់គឺជាចំនួនទី2នៃម៉ូទ័រតួឯករបស់យើងបាទអញ្ចឹងបងប្អូនអាចជ្រើសរើសបានបងប្អូនដែលធ្លាប់ប្រើពីមុនពីមុនមកគឺបងប្អូនដឹងហើយបាទការប្រើប្រាស់គឺធន់មែនទែនបាទសម្រាប់បងប្អូនមានតម្រូវការទឹកច្រើនស្រោចស្រពដំណាំផ្សេងផ្សេងទាក់ទងចំការតរ៉េនចំការដូងឬក៏បន្លែផ្សេងផ្សេងបាទបងប្អូនអាចជ្រើសរើសម៉ូទ័រនេះបានបាទម៉ូទ័រនេះឃើញពន្លឺថ្ងៃគឺបូមតែម្ដងបាទអញ្ចឹងបងប្អូនចំណេញណាបាទមួយថ្ងៃទៅមួយថ្ងៃគឺបងប្អូនអាចប្រើប្រាស់បានម៉ូទ័រនេះអញ្ចឹងបើសិនជាបងប្អូនមានតម្រូវការចង់ចំណេញលើថវិកាការចំណាយលើសាំងផ្សេងៗបងប្អូនអាចជ្រើសរើសម៉ូទ័រនេះតាមលេខទូរស័ព្ទឬក៏ link Telegram បាទសូមអរគុណ។